បាទសួស្តីពុកម៉ែបងប្អូនមួយថ្ងៃនេះចេញវីដេអូញ៉ាំអីជុំគ្នាមួយបបងមើលបដៅយប់មិញហ្នឹងបាទគឺគូខ្មែរយើងវាយមួយបរទេសប្រហែលគូហ្នឹងគឺដាក់តុកជុំគ្នាញ៉ាំដាក់ធ្វើអីញ៉ាំជុំគ្នាអញ្ចឹងណានៅបូរីពុកថ្មីចំការដូងមួយបាទនេះបាទមានទូទូធំហ៎បាទគឺខាងបងបងអ្នករៀបចំអញ្ចឹងណាហើយខ្ញុំក៏ទៅដែរគាត់ថាខ្ញុំទៅក្រោយគេបាទខ្ញុំទៅម៉ោង9ជាងអីដោយសារខ្ញុំទៅទៅជាប់ចប់ម៉ោងលក់អញ្ចឹងណា ហើយទៅក៏ហាងក៏បិទអស់ដែរតែសល់តែសាច់គោញៀនទេដែលជាម្ហូបមិនបាច់ប្រើភ្លើងបាទយើងយកសាច់គោញៀនទៅបាទគឺដាក់ឈុត15ដុល្លារទៅបាទតែនេះមិនមែនឈុត15ចូលឈុត20បាទគឺខ្ញុំដាក់ច្រើនច្រើនអញ្ចឹងដោយសារបងប្អូនយើងច្រើនមុនដំបូងគឺថាដាក់តែមួយប្រអប់ទៅបានណាក៏គិតថាដាក់ច្រើនអញ្ចឹងញ៉ាំមិនអស់អញ្ចឹងណាម៉ែអើយបងប្អូនដាក់ទៅបាន5នាទីទេអស់លេងហ្មងហើយនោះអាទូចទូច2 3នាក់នោះ ញ៉ាំញ៉ាំហ្មងសរសើរហ្មងសួរបងអូនហឹលអត់ហឹលពូហឹលតែឆ្ងាញ់ពូចង់និយាយថាវាវាអត់បានថតអាភ្លើងវាច្បាស់ហ៎ចឹងថតតែអញ្ចឹងឲ្យបងប្អូនមើលអាទូចទូចនេះពេលហ្នឹងខ្ញុំកំពុងសួរថាថាវាថាចូលចិត្តញ៉ាំហើយវាសួរប៉ាវាប៉ាប៉ាវាលក់នៅណាហើយប៉ាគេកំពុងញ៉ាំហ្នឹងហើយប៉ាគេអត់ពូអ្នកលក់អានេះគេថាចង់និយាយថាអាមកប្រអប់មុនដំបូងហ្នឹង5នាទីគត់ហ្មងគាត់អាទូចពីរអ្នកហ្នឹងហូបចង់អស់កន្លះប្រអប់ហ្នឹង វាសរសើរពីអ្នកហ្នឹងហ្មងហូបហូបសរសើរវាហ្មងវាអត់អត់ខ្លាចអត់ចាញ់ហើហើយហូបថាឆ្ងាញ់ពូឆ្ងាញ់ណាវាអត់ដែរហូបវាសួរវាថាដែរហូបឆ្ងាញ់នៅប៉ាគេពងមើលហ្នឹងឃើញកូនហូបជួយមកសើចសើចកូនកូនហូបគាត់ក៏ហូបហើយដែរនិយាយរួមអ្នកនៅនឹងទាំងអស់ហូបសឹងតែទាំងអស់គ្នាបាទពីរឈុតហ្នឹងទៅបាទហើយយើងគិតជាសាច់គោចូលចិត្ត1គីឡូ2 3ខាំអីដោយសារតែ គ្នាឯងអញ្ចឹងយើងយកមកហូបគឺយើងមិនគិតរឿងខាតចំណេញអីទេហើយយើងក៏អត់លក់ដែរគឺយើងយកមកញ៉ាំជាលក្ខណៈសហគមន៍បាទអញ្ចឹងទៅបងបងទិញវិយាទៅខ្ញុំចេញសាច់ខ្លែមទៅបងបងទៀតចេញសាច់ខ្លែមចេញវិយាអញ្ចឹងណាហើយដើម្បីជាការជួបជុំគ្នាសំណេះសំណាលក្នុងការរស់នៅភូមិផងលបងបងប្អូនយើងនៅខាងចំការដូងហ្នឹងណាមានបរិយ1 2 3ជុំវិញទាំងអស់លឹមយហៈលឹមយហោបងបងស្ថិតនៅផ្ទះផ្សេងផ្សេងគ្នាក៏មកជុំគ្នាដើម្បីមើលបដារឿងមួយថ្ងៃណាមានកម្មវិធី ទាត់បោកក៏មើលដែរបាទគាត់ថាពេលខ្លះខ្ញុំទៅក្រោយគេរហូតបងប្អូនអើយជាប់រ៉ូស៊ីអញ្ចឹងណា